សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Edniche បន្តិចទៀតនេះអ្នកទាំងអស់គ្នានឹងឃើញវីដេអូវេយ្យាករណ៍មួយតាក់ទងជាមួយនឹង Toefl នៅក្នុងវីដេអូមេរៀននេះអ្នកទាំងអស់គ្នានឹងឃើញលំហាត់ Toefl វេយ្យាករណ៍ហើយយើងនឹងដោះស្រាយលំហាត់នឹងទាំងអស់គ្នាវីដេអូមេរៀននេះគឺយើងដកស្រង់ចេញមកពី app Edniche Online នៅពេលដែលអ្នកទាំងអស់គ្នាក្លាយទៅជាសមាជិករបស់ app Edniche Online អ្នកទាំងអស់គ្នានឹងអាចឃើញវីដេអូមេរៀនលំហាត់វេយ្យាករណ៍ Toefl នេះជាច្រើនរយទៀតក្រៅពីនេះអ្នកទាំងអស់គ្នាក៏ឃើញវីដេអូមេរៀនផ្សេងៗទៀតដែលអាចមានជាភាសាអង់គ្លេសទូទៅមេរៀនតាក់ទងជាមួយនឹង test IELTS មេរៀនតាក់ទងជាមួយនឹងវេយ្យាករណ៍មេរៀនតាក់ទងជាមួយនឹង writing skill លក្ខណៈហើយអ្វីដែលកាន់តែពិសេសនោះនៅខាងក្រោមវីដេអូមេរៀនទាំងអស់ហ្នឹងគឺអ្នកទាំងអស់គ្នាមានលំហាត់ធ្វើទៀតដែលនេះលើសអំពីការសិក្សានៅលើ YouTube ឬក៏ Facebook ពីព្រោះនៅលើ YouTube Facebook យើងអត់មានលំហាត់សម្រាប់ធ្វើទេដើម្បីបានប្រយោជន៍ទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែខ្លាចទៅជាសមាជិករបស់ app Edniche Online ហើយថ្លៃសមាជិកភាពហ្នឹងគឺត្រឹមតែ 2000 រៀលប៉ុណ្ណោះក្នុងមួយថ្ងៃនៅពេលដែលខ្ញុំកំពុងតែជជែកជាមួយអ្នកទាំងអស់គ្នាឥឡូវនេះសាលាភាសាអង់គ្លេស Edniche កំពុងតែបញ្ចុះតម្លៃពិសេសទៀតទៅលើថ្លៃសមាជិកភាពហ្នឹងអញ្ចឹង 2000 រៀលហើយគឺនៅក្រោម 2000 រៀលហ្នឹងទៀតដោយសារយើងកំពុងតែបញ្ចុះតម្លៃពិសេសបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ខ្លាចទៅជាសមាជិករបស់ app Edniche Online កុំភ្លេចស្វែងរកព័ត៌មានបន្ថែមដែលមាននៅខាងក្រោមវីដេអូនេះឥឡូវនេះយើងទៅពិនិត្យមើលមេរៀនរបស់យើងទាំងអស់គ្នាចឹងនៅទីនេះយើងមានប្រយោគមួយដែលគេដាក់ថា although a number of voters has cast their ballots in the city election the supervisor of elections temporarily ended the election because of a malfunction in the voting mechanism នៅទីនេះគេ underline 4ចំណុចទី1នៅទីនេះ has castទី2 the supervisor ទី3 temporarily ទី4គឺ off នេះហើយគេសួរយើងថាតើ4ហ្នឹងខុសជាមួយណាអញ្ចឹងតើតើយើងមើលអញ្ចឹងទៅអ្នកទាំងអស់គ្នាមើលសង្កេតតិចទៅអ្នកទាំងអស់គ្នាបានដឹងថាខុសចំណុចមួយណាចឹងអ្នកទាំងអស់គ្នាអាចចុច pause វីដេអូនេះតិចហើយសម្លឹងមើលវាតិចទៅណាដើម្បីឲ្យដឹងថាខុសមួយណាពីព្រោះថាបើអ្នកគ្នាអត់ចុច pause ទេខ្ញុំនឹងបញ្យល់ប្រាប់ចម្លើយអ្នកទាំងអស់គ្នាអញ្ចឹងចុច pause ហើយមើលទៅអ្នកទាំងអស់គ្នានៅទីនេះចម្លើយដែលអ្នកទាំងអស់គ្នាត្រូវចេះរកគឺ A នេះគេដាក់ has cast តាមពិតនៅទីនេះគឺជាទម្រង់ present perfect ហើយគេទៅសេនេះត្រឹមត្រូវមានន័យខុសទេណា cast ហ្នឹងគឺ verb កន្លងទី3វាក៏ cast ចឹងដែរអ្វីដែលខុសគឺ has នេះដោយសារ subject របស់យើងគឺ a number of មានន័យថាច្រើនដោយពាក្យ a lot of ចឹង a number of voters នៅនេះត្រូវដាក់ haveជាទូទៅអ្នកប្រើប្រាស់ពាក្យ a number of ហ្នឹងក៏ច្រើនតែច្រឡំជាមួយនឹងពាក្យ the number of គឺយើងសំដៅទៅតួលេខ1ចឹងឧទាហរណ៍ the number of female students in this class is 10ខ្ញុំនិយាយថាចំនួនសិស្សស្រីនៅក្នុងថ្នាក់នេះគឺ10នាក់ចឹងគឺខ្ញុំប្រើ is ដោយសារយើងនិយាយចំនួនតួលេខ1ប៉ុន្តែនៅពេលដែលយើងប្រើ a number of វិញយើងឃើញ a មែនប៉ុន្តែអា clear ទាំងមូលហ្នឹងវាមិនមែនមានន័យថាមួយទេវាមានន័យថាមួយចំនួនដល់ a lot of ចឹងនៅនេះយើងត្រូវដាក់ have ណាចឹងចម្លើយ A នេះគឺខុសបើនៅក្នុងការប្រឡងយើងត្រូវជ្រើសរើស A នេះចឹងចប់ហើយណាមួយហ្នឹងយើងចូលទៅទី2ចឹងមួយទៀតគេដាក់ថា neither Professor Johnson nor any other faculty member to apply for the dean's position ចឹងប្រយោគមួយនេះបើអ្នកទាំងអស់គ្នាសង្កេតមើលអ្វីដែលបាត់គឺ verb នៅទីនេះ verb ណាហើយគេឲ្យយើងជ្រើសរើស A B C D នេះតើយើងគួរតែយក verb មួយណាមកដាក់នៅទីហ្នឹងយើងដាក់ intend យើងដាក់ intends យើងដាក់ are intending ឬក៏ដាក់ has intent ជាទូទៅនៅពេលដែលបាត់ verb ចឹងណាប្រយោគនៅក្នុងភាសាអង់គ្លេសគេគិតខ្លាំងជាងគេគឺទៅដល់ subject verb agreement ធ្វើម៉េចយើងត្រូវជ្រើសរើស verb មួយឲ្យវាស្របជាមួយនឹង subject ចឹង subject របស់យើងនៅទីនេះគឺ neither Professor Johnson nor any other faculty member ចឹងអ្នកខ្លះគាត់គិតថាឃើញ2គាត់ឃើញ Professor Johnson ផងហើយគាត់ឃើញ any other faculty member ផងចឹងគាត់ប្រហែលជាជ្រើសរើស intent អត់មាន s នេះអ្នកខ្លះទៀតគាត់ចេះគាត់ដឹងថាអាទម្រង់ structure neither nor ហ្នឹងពេលដាក់ subject 2អញ្ចឹងណាគឺគេតាមអា subject ខាងក្រោយមានន័យថាម៉េចមានន័យថា subject ខាងមុខនេះ Professor Johnson មួយទៀត any faculty member 2គេតាមអាទី2អញ្ចឹងអាទី1នេះគេលេងរាប់ហើយអាទី2នេះបើ plural verb គឺ plural អាទី2នេះបើ singular verb គឺ singular ក្នុងករណីនេះ
any faculty member មួយឃើញទេចឹងយើងត្រូវចេះ intense មិនបាន C ហើយ D យកចេះដោយសារ C D គឺខុស tense អ្នកគ្នាមើលតិចទៅគឺខុស tense ហើយ intense នេះខ្ញុំបាយបញ្យល់ណាចំពោះ D នេះគឺហៅតែខុសទៀតដោយសារតែ say present perfect ហើយខុស verb ទៀតចឹង D ដឹងតែខុសហើយអា C នេះខុស tense ចឹងសល់តែពីរនេះយើងយក intense on S plural ឬក៏ intense មាន S singular verb មិន noun នេះចឹងចម្លើយរបស់យើងគឺ B ដូចខ្ញុំបានបញ្យល់ប្រាប់អ្នកគ្នាមិនចឹង neither nor ក៏អញ្ចឹង either or ក៏អញ្ចឹង verb គឺយើងតាម subject ខាងក្រោយមិនមែនខាងមុខទេចឹងចប់ណាទី2ចូលតែទី3ហើយទី3នេះក៏ដូចទី1អញ្ចឹងណាគេគូសឲ្យយើងចឹងហើយយើងចេះតែខុសមិនចេះតែត្រូវចេះតែខុសឥឡូវយើងអានប្រយោគសិន While this is not the most popular course offered at the university, just like many others, classes that have low attendance in spite of their importance, at least several classes are always available. ប្រយោគនេះវែងហើយអ្នកខ្លះគាត់អានប្រយោគហ្នឹងគាត់យល់ផងថាប្រយោគហ្នឹងទៅ say structure គេតែប្រយោគហ្នឹងទៅ say structure សាមញ្ញគឺ structure while មកដុំអញ្ចឹងទៅហើយបន្តមកទៀតមកដុំទៀតអញ្ចឹងពីរកង់បូកចូលគ្នាចេញជាប្រយោគតែមួយប៉ុន្តែនៅទីនេះអ្វីដែលគេឲ្យយើងធ្វើគឺចេះតែខុសចឹងអ្នកនេះមិនខ្វល់រឿងប្រយោគទាំងមូលទៅវិញមើលមើលថាតើ4ហ្នឹងខុសជាមួយណាអញ្ចឹងតើដែរណាចុច pause តិចទៅហើយគិតបន្តិចចាំ play វីដេអូនេះវិញចម្លើយដែលអ្នកនេះត្រូវចេះនៅទីនេះគឺ B នេះអញ្ចឹង B នេះគឺឈរនៅពីមុខ noun others classes អញ្ចឹងពេលវាឈរនៅពីមុខ noun អញ្ចឹងវាគឺជា determiner ឬក៏យើងគិតសាមញ្ញថាវាជា adjective អញ្ចឹងទៅអានេះខ្ញុំគិតសាមញ្ញណាតែពិតតម្រង់របស់វាគួរតែជា determiner នៅទីហ្នឹងណាអញ្ចឹងដល់ពេលវាជា determiner អញ្ចឹងវាអាចមាន s ទេពីព្រោះពេលវាមាន s វាគឺជា pronoun ចឹងនៅទីនេះយើងត្រូវដាក់ other អត់មាន s many other classes អត់មាន s ទេដាក់ s ចឹងខុសហើយចឹងឃើញទេសាមញ្ញណាវែងមិនមែនប៉ុន្តែកំហុសរបស់អ្នកនេះត្រូវចេះគឺងាយស្រួលចឹងចប់មួយហ្នឹងណាចូលទៅមួយទៀតមេរៀនរបស់យើងអត់តន់ចប់ណាយើងនៅសល់មួយផ្នែកទៀតតាមពិតសាលាភាសាអង់គ្លេស Edniche មានបេសកកម្មចែកចាយវីដេអូមេរៀនទាំងអស់នេះនៅលើ YouTube ក៏ដូចជានៅលើ Facebook ដោយឥតគិតថ្លៃតែម្ដងប៉ុន្តែលទ្ធភាពរបស់យើងអាចទៅរួចទេអញ្ចឹងហើយបើយើងចង់បានការចូលរួមរបស់អ្នកទាំងអស់គ្នាតាមរយៈការក្លាយទៅជាសមាជិករបស់ App Edniche Online ហ្នឹងការចូលរួមរបស់អ្នកទាំងអស់គ្នានឹងជួយឲ្យយើងបន្តបេសកកម្មនេះទៅមុខទៀតផលិតវីដេអូមេរៀនឲ្យរឹតតែមានគុណភាពជាងនេះហើយបន្ថែមពីនេះទៀតបង្កើតលំហាត់សម្រាប់អ្នកទាំងអស់គ្នាធ្វើជួយឲ្យការសិក្សាភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាកាន់តែមានប្រសិទ្ធភាពទៀតមួយទៀតនៅទីនេះគឺត្រឡប់ទៅដល់ទី2វិញគេឲ្យយើងជ្រើសរើស option A ដល់ D នេះតើយើងជ្រើសរើស option មួយណាដើម្បីបំពេញចន្លោះនេះ E. coli has proven to be blah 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 most dangerous bacteria that can be acquired from food and water even in developed countries គិតមើលនៅនឹងយើងត្រូវដាក់អីគេណាចុច pause ណាហើយគិតតិចចម្លើយដែលអ្នកនរត្រូវជ្រើសរើសនៅទីនេះគឺ A one of the ខ្ញុំបញ្យល់ដាក់នេះមុនដាក់នេះគឺជាប់ជាមួយ most នេះ the most dangerous superlative ចឹង superlative អ្នកនរដឹងហើយថាមានដាក់មួយទៀត one of គឺមានន័យថាមួយក្នុងចំណោមអីគេចឹងអាក្រោយហ្នឹងគួរតែជាអ្វីដែលច្រើនយើងអាចនិយាយថាមួយក្នុងចំណោមមួយទេតែមួយក្នុងចំណោមច្រើនចឹងអ្នកនរមើលមកឃើញ noun នេះជា bacteria ហើយមាន s ទៀតចឹងតើខុសហ៎ពេលដែលយើងដាក់អញ្ចឹងចម្លើយគឺអត់ខុសទេដោយសារពាក្យ bacteria នេះគឺវា plural ហើយវា plural មកពីពាក្យថា bacterium singular plural bacteria ចឹងអត់មានថែម s ទេណា noun ខ្លះគឺអញ្ចឹងចឹងនៅទីនេះយើងដាក់ one of the ចឹងត្រឹមត្រូវហើយចឹង A ត្រូវណា B C D នេះខុសអត់ត្រូវទេចឹងទី4ចប់ហើយយើងចូលមកទី5មួយ episode ចឹងយើងជួប5ចំណុចដែលយើងត្រូវដោះស្រាយណាចឹងទី5នេះចុងក្រោយគេអ្នកទាំងអស់គ្នាមើលមក The death toll would blah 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 much higher if immediate action had not been taken នៅទីនេះបើអ្នកនេះចេះ conditional អានេះគឺជា mixed conditional ចឹង if នេះគេប្រើជាមួយនឹង third conditional ចឹងឃើញទេ had not been អានេះ third conditional ណាខាងមុខនេះ would ប៉ុន្តែបើយើងមើល option នេះមកនៅនេះគឺជា second conditional បើ third conditional ដែរគឺ would ហើយ have verb កន្លងទី3
នៅនេះយកឃើញ have ទេចាំប្រើ second conditional អ្វីដែលគេសួរយើងម្នាក់គ្នាមើល option នៅទីនេះគឺសាមញ្ញទេតើដាក់ probably being probably be ឬក៏ probably been ឬក៏ be probable ម្នាក់គ្នាគិតអា D នេះដឹងអត់ត្រូវទេចឹងមានតែ A B C D នេះតើយើងត្រូវជ្រើសរើសអីចឹងគិតមើលទីមើលយើងយក probably being យើងយក probably be ឬក៏ probably been ចម្លើយដែលត្រឹមត្រូវគឺ probably be ណាពីព្រោះថា would គឺខាងក្រោយនេះយើងបូកជាមួយនឹង verb 0 មានន័យថា verb ណាមានដូររូបរាងអីទៀតទេចាំបើវាជា verb to be គឺ be ចឹងទៅមកអត់មានដាក់ be ing អីណាចឹងនេះគឺ would probably be probably គឺជា adverb ហើយជាទូទៅ adverb គឺឈរអញ្ចឹងឈរនៅចន្លោះរវាង auxiliary verb ជាមួយនឹង verb to be ចឹងចម្លើយដែលត្រឹមត្រូវគឺអញ្ចឹងហើយ the death toll would probably be much higher មេរៀនរបស់យើងចប់ត្រឹមហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ក្លាយទៅជាសមាជិករបស់ app Edniche Online កុំភ្លេចស្វែងរកព័ត៌មានបន្ថែមដែលមាននៅខាងក្រោមវីដេអូមេរៀននេះបើអ្នកទាំងអស់គ្នាយល់ថាវីដេអូមេរៀនមួយនេះមានប្រយោជន៍កុំភ្លេចចុច like ហើយ share ដើម្បីឲ្យអ្នកដទៃទទួលបានផងអរគុណជំរាបលា